សួស្តីបងប្អូនទាំងអស់ដែលកំពុងតែមានចំណាប់អារម្មណ៍ចង់សិក្សាវគ្គជំនាញអាជីពបោះពុម្ពធៀបការសម្រាប់បងប្អូនដែលចង់ចេះជំនាញមួយច្បាស់លាស់ដើម្បីអាចយកទៅបំពេញការងារបានអាចបង្កើតមុខរបរបានដោយខ្លួនឯងឬក៏បងប្អូនដែលជាម្ចាស់អាជីវកម្មស្រាប់ហើយចង់បន្ថែមមុខរបរមួយទៀតដើម្បីបង្កើនប្រាក់ចំណូលដោយងាយស្រួលសិក្សាវគ្គជំនាញអាជីពបោះពុម្ពធៀបការនៅ Master IT ចំណាយពេលខ្លីរៀនចេះជំនាញរកស៊ីបានមួយជីវិតនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះបងប្អូននឹងបានសិក្សាជាមួយលោកគ្រូជំនាញមានបទពិសោធន៍ដែលគាត់ជាអ្នករកស៊ីនៅក្នុងវិស័យនេះស្រាប់ដែលអាចបង្រៀនបង្វឹកផ្ដល់បទពិសោធន៍ផ្ដល់ការប្រឹក្សាយោបល់ជូនបងប្អូនដើម្បីយកទៅប្រើប្រាស់បានជោគជ័យនៅក្នុងកម្មវិធីសិក្សានេះបងប្អូននឹងបានស្វែងយល់អំពីអាជីពនៃការបោះពុម្ពធៀបការដំណើរការទូទៅនៃការបោះពុម្ពធៀបការទាំងមូលយល់ច្បាស់អំពីសម្ភារៈឧបករណ៍ដែលត្រូវប្រើប្រាស់នៅក្នុងការងារបោះពុម្ពចេះព្រីងកដាស់កាលចេះថតពុម្ពជាមួយនឹងម៉ាស៊ីនស៊េរីថ្មីស្វ័យប្រវត្តិស្គាល់ច្បាស់អំពីប្រភេទទឹកថ្នាំចេះលាយទឹកថ្នាំចេះអូសធៀបការថង់និងតិចនិកនៃការអូសចេះលាងសម្អាតពុម្ពស្បៃហើយនឹងទទួលបានការវឹកហាត់ទៅលើដំណើរការនៃការអូសធៀបការទាំងមូលរហូតដល់តែជំនាញហើយកាន់តែពិសេសសាលានឹងធ្វើការបន្ថែមអំពីរបៀបនៃការបោះពុម្ពធៀបការជាមួយនឹងម៉ាស៊ីន print ការណែនាំអំពីរបៀបនៃការរចនាម៉ូដធៀបការនៅក្នុងកម្មវិធី Corel Draw សម្រាប់បងប្អូនដែលចេះប្រើប្រាស់កុំព្យូទ័ររួចហើយចំពោះបងប្អូនដែលមិនទាន់ចេះប្រើប្រាស់កុំព្យូទ័រទេត្រង់ពីចំណុចនេះអាចរំលងបានចុងក្រោយសាលាផ្ដល់ការប្រឹក្សាយោបល់សម្រាប់បងប្អូនដែលរៀនចេះហើយចង់បើកអាជីវកម្មភ្លាមភ្លាមវគ្គនេះយើងបើកជា2វេនមានវេនច័ន្ទសុក្រនិងសាទឹកវេនច័ន្ទសុក្រមានពីម៉ោង8ព្រឹកដល់ម៉ោង12ថ្ងៃត្រង់ហើយវេនពេលរសៀលមានម៉ោង1ដល់ម៉ោង5ល្ងាចរយៈពេលសិក្សាមួយចប់5ថ្ងៃចំពោះវេនសាទឹកជាថ្នាក់ពិសេសហើយពេញនិយមជាងគេដែលស័ក្តិសមសម្រាប់បងប្អូនដែលគាត់រវល់ច្រើនមិនសូវមានពេលដូចជាបងប្អូនដែលនៅក្នុងខេត្តបាត់ដំបងជាពិសេសបងប្អូនដែលនៅជុំវិញខេត្តបាត់ដំបងដូចជាពោធិ៍សាត់ប៉ៃលិនប៉ោយប៉ែតបទីមានជ័យសៀមរាបអាចមករៀនបានពីព្រោះវគ្គសាធិតនេះគឺយើងរៀនចាប់ពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចយើងសម្រាប់ម៉ោងបាយហើយរយៈពេលមួយចប់តែ2ថ្ងៃប៉ុណ្ណោះចំពោះបងប្អូនដែលរៀនរយៈពេលនេះគិតថាមិនទាន់ច្បាស់មិនទាន់ស្ទាត់ជំនាញបងប្អូនអាចមករៀននៅវគ្គក្រោយក្រោយទៀតបានដោយឥតគិតថ្លៃមានន័យថាបងប្អូនចំណាយប្រាក់តែម្ដងរៀនរហូតតតែចេះជំនាញអាចរកប្រាក់ចំណូលបានចំពោះបងប្អូនដែលមិនទាន់ចេះកុំព្យូទ័រមិនទាន់ចេះឌីហ្សាញក៏អាចរៀនបានដែរដូច្នេះសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់សិក្សាវគ្គជំនាញអាជីពបោះពុម្ពធៀបការសូមរੂរាន់មកសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឲ្យបានមុនគេប្រម៉ូសិនផ្តល់អាហារូបករណ៍ 50% នេះសម្រាប់សិស្ស10នាក់ប៉ុណ្ណោះព័ត៌មានលម្អិតសូមតាក់ទងមកកាន់ Page ឬក៏បងប្អូនអាចមកសួរផ្ទាល់នៅមជ្ឈមណ្ឌល Master IT ទាំងពីរសាខាជិតរងវងមូលលោកតាដំបងញុំឬក៏បងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ0969563506សូមអរគុណ